ួយជីវិតស្អប់នឹងស្អប់ពីថាឲ្យរងចាំជាច្រើនឆ្នាំបងជួបរឿងអ្វីខ្លាំងអូនយកបងលេងសើចដូចជាសប្បាយនឹងពេលចង់សងបងវិញបែបណាអារម្មណ៍បងស្នេហ៍ឈឺជាងគេមាត់មួយដៃអូនមានថ្មីតែធ្វើដូចធម្មតាកុំឲ្យបងចាំខ្ញុំខាតពេលប៉ុណ្ណាពាក្យសង្សារឲ្យខ្ញុំខ្លាចហើយមិនស្រឡាញ់កុំសម្លាប់បងដោយប្រើពាក្យរងចាំទ្រូងខាងឆ្វេងទ្រូងខាងស្ដាំឈឺអត់ស្បើយបងឈឺស្ទើរស្លាប់ទៅហើយបាច់ជាឆ្លើយត្រំពៀនសុំតបាមកនេះអញមិនជាប់ជុំឬចិត្តជាច្រើនឆ្នាំចុះអន់មករងកម្មម្ដងវិញចង់ឆាប់សងបងវិញសងចិត្តដែរស្មោះសងអស់បងមិនខត់អូនទេបាត់បងស្នេហ៍ឈឺជាងគេមាត់មួយដៃអូនមានថ្មីតែធ្វើដូចធម្មតាកុំឲ្យបងចាំខ្ញុំខាតពេលប៉ុណ្ណាពាក្យសង្សារឲ្យខ្ញុំខ្លាចហើយមិនស្រឡាញ់កុំសម្លាប់បងដោយប្រើពាក្យរងចាំទ្រូងខាងឆ្វេងទ្រូងខាងស្ដាំឈឺអត់ស្បើយបងឈឺស្ទើរស្លាប់ទៅហើយបាច់ជាឆ្លើយត្រំពៀនសុំតបាមកនេះអញមិនជាប់ជុំឬចិត្តជាច្រើនឆ្នាំចុះអន់មករងកម្មម្ដងវិញចង់ឆាប់សងបងវិញសងចិត្តដែរស្មោះសងអស់បងមិនខត់អូនទេOh